ខ្ញុំក៏សូមឆ្លៀតឱកាសនេះពោរម្ដងនឹងការប្រាប់ចាស់សួរសុខទុក្ខរបស់សម្ដេចកម្មាសនាបតីតេជោ ជាពិសេសតាមរយៈការបោះឆ្នោតយ៉ាងច្រើនកកកផ្ដល់នៅទំនុកទុកចិត្តនិងផ្ដល់ឱកាសជូនគណៈបកប្រជាជនកម្ពុជានៅក្នុងការដឹកនាំបន្តបំរើប្រជាពលរដ្ឋការគ្រប់គ្រងនេះសំខាន់ណាស់អពុមីងបងប្អូនគឺជាការផ្ដល់នៅលទ្ធភាពដើម្បីដាក់ចេញទៅគោលយុទ្ធសាស្ត្រដាក់ចេញនៅឱកាសនៅក្នុងការកសាងបន្ថែមនៅសមិទ្ធផលជូនលោកតាលោកជ័យបើខ្ញុំមកឃើញអេដាម សុនជន្ទ្រ័យដំជើងរាធ្វើបទបង្ហាញកាលពីថ្ងៃ7មករាឆ្នាំ2021មកឆ្នាំជិត2ឆ្នាំជាងមុនពេលនោះលោកតាលោកយាយឃើញនៅលើក្រដាសនៅរូបភាពអាគារនេះប្រហែលជាមានអ្នកខ្លះគិតថាអូទៅមួយរួយទេមើលទៅប្រហែលជាចង់មកអីចិត្តបោះឆ្នោតអីទៅពួកអាគារនេះធំមែន ហើយខ្ញុំមកដំបូងស្មានទៅពេលបង្អែកស្រុកធម្មតាគេថាពេលធំខ្ញុំគិតថាធំល្មមតែមកដល់នេះធំមែនទេអញ្ចឹងបន្ន័យថាឲ្យតែផ្ដល់ឱកាសគណៈបព្វជិជនកម្ពុជានៅបំរើប្រជាជននឹងធ្វើនៅសមិទ្ធផលនៃតាមកិច្ចសន្យាការប្រិតបំអស់យើងដោយមិនមានការភូតកុហកនេះគឺជាកិច្ចការសំខាន់